បាយធ្លាយរូបចុងក្រោយតារាម៉ូដែលរូបស្រស់អាប៊ីឆយមុនត្រូវស្វាមីសម្លាប់យ៉ាងព្រៃផ្សៃថ្មីថ្មីនេះយោងតាមកាសែត AK01 បានចុះផ្សាយពីរូបភាពចុងក្រោយរបស់តារាម៉ូដែលស្រីដ៏ល្បីឈ្មោះមុនពេលដែលនាងត្រូវបានគេសម្លាប់យ៉ាងឃោរឃៅដោយតាមរយៈព័ត៌មានរបស់ប៉ូលីសដែលទទួលបានពី CCTVនឹងសាកសីបានឲ្យដឹងថានៅវេលាម៉ោង2រសៀលកាលពីថ្ងៃទី21ខែកុម្ភៈដោយតារាស្រីរូបនេះបានបង្ហាញខ្លួននៅក្នុងភូមិមួយគ្រឹះដ៏ប្រណិតកាដូរីហ៊ីលដោយស្លៀកសម្លៀកបំពាក់ពណ៌សនិងកាន់កាបូបជាច្រើនមិនត្រឹមតែប៉ុណ្ណោះតារាស្រីអាប៊ីក៏បានជជែកជាមួយមិត្តម្នាក់តាមរយៈកម្មវិធីទំនាក់ទំនងហើយបន្ទាប់ពីប្រហែលជា15នាទីក្រោយអាប៊ីក៏បានចូលទៅក្នុងឡានដែលអ្នកបើកបរគឺជាអ្នកបើកបររថយន្តឯកជនម្នាក់ត្រូវបានគេស្គាល់ថាគឺជាបងប្រុសរបស់អតីតស្វាមីរបស់នាងផងដែរបន្ទាប់ពីនោះអាប៊ីក៏បានទៅសាលារៀនដើម្បីយកកូនស្រីរបស់នាងនឹងបានត្រឡប់ទៅភូមិមកគ្រឹះឡុងវ័យក្នុងក្រុងតៃពូយ៉ាងណាមិញនៅវេលាម៉ោង15និង12នាទីថ្ងៃដដែលរថយន្ត7កៅអីពណ៌ស2គ្រឿងបើកចូលភូមិមកគ្រឹះឡុងវ័យហើយបត់ឆ្វេងត្រង់ផ្លូវប្រសំដែលនៅក្នុងចំណោមរថយន្តទាំងពីរនោះមានមួយគ្រឿងមានស្លាកលេខក្នុងស្រុកហើយគេសង្ស័យថាអាប៊ីក៏នៅក្នុងរថយន្តនោះដែរហើយចំណែករថយន្តមួយគ្រឿងទៀតដែលមានស្លាកលេខដោយរថយន្តដែលប៉ូលីសរកឃើញនៅខាងក្រៅផ្ទះក្នុងភូមិនោះគឺជាកន្លែងសាកសពរបស់តារាម៉ូដែលរូបនេះគួរបញ្ជាក់ផងដែរថាប្រព័ន្ធផ្សព្វផ្សាយហុងកុងបានរាយការណ៍ពីសាកសពរបស់តារាស្រីម៉ូដែលអាប៊ីត្រូវបានរកឃើញនៅក្នុងផ្ទះមួយក្នុងភូមិឡុងវ័យទីក្រុងហុងកុងកាលពីថ្ងៃទី24ខែកុម្ភៈដែលឃាតករបានបំបែកសាកសពជនរងគ្រោះជាដុំៗហើយដាក់ក្នុងទូទឹកកកហើយបន្ទាប់មកខាងប៉ូលីសក៏បានចាប់ខ្លួនសមាជិកគ្រួសារអតីតស្វាមីរបស់អាប៊ីរួមទាំងឪពុកម្ដាយនិងបងប្អូនថ្លៃរបស់នាងខណៈដែលអតីតស្វាមីរបស់អាប៊ីលោកអេលិចវងក៏ត្រូវបានចាប់ខ្លួនផងដែរនោះបន្ទាប់ពីព្យាយាមកិច្ចខ្លួនចេញពីដីកាចាប់ខ្លួននិងប្រឆាំងនឹងប៉ូលីសចាគឺអណិតខ្លាំងមែនទែនតារាស្រីដ៏ស្រស់ស្អាតរូបនេះត្រូវបានបាត់បង់ជីវិតដោយសារតែស្នាដៃរបស់អតីតស្វាមីដោយសារតែរឿងទ្រព្យសម្បត្តិដោយអតីតស្វាមីមិនទាន់លែងលះដាច់ស្រេចគ្នានោះទេគាត់ក៏បានធ្វើការសម្លាប់នារីខាងលើបើសិនជាគាត់ស្លាប់គឺនឹងទទួលបានទ្រព្យសម្បត្តិទាំងអស់ទៅលើប្តីហើយនឹងកូនពិតជាសាហាវយងខ្នងខ្លាំងមែនទែនអ្វីដែលសាហាវខ្លាំងបំផុតនោះគឺបំបែកសាកសពជាកង់ដើម្បីចង់បំបត្តិផោះតាំងយ៉ាងណាមិញពេលនេះសមត្ថកិច្ចធ្វើការឃាត់ខ្លួនបានហើយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា